ការស្ថាបនាផ្លូវជាតិលេខ 18ប្រមាណជា 198គីឡូម៉ែត្រតភ្ជាប់ពីស្រុកសំឡូតវាលវែងអូសោមដល់ខេត្តកោះកុងគឺសម្រេចបានប្រមាណជាង 54% ហើយគិតត្រឹមចុងឆ្នាំ 2021នេះ បកាលពីថ្ងៃទី28ខែធ្នូឆ្នាំ2021កន្លងទៅថ្មីៗនេះថ្នាក់ដឹកនាំក្រសួងសាធារណការនិងប្រធានអង្គភាពអនុវត្តគម្រោង UIP បានដឹកនាំក្រុមការងារបច្ចេកទេសចុះពិនិត្យវឌ្ឍនភាពនៃគម្រោងស្ថាបនាផ្លូវជាតិលេខ10ដែលការចុះពិនិត្យនេះធ្វើឡើងក្នុងគោលបំណងដើម្បីធានាការសាងសង់សម្រេចទៅតាមស្តង់ដារបច្ចេកទេសប្រកបដោយគុណភាពរឹងមាំនិងប្រើប្រាស់ទៅបានយូរអង្វែងក៏ដូចជាក្នុងគោលបំណងដើម្បីផលិតព័ត៌មានទុកជាឯកសារអំពីផ្លូវ
ងទៅនឹងការសាងសង់ផ្លូវនេះជាពិសេសតាក់ទងទៅនឹងផលលំបាកដែលក្រុមវិស្វករបានជួបប្រទះការពុះពារគ្រប់ឧបសគ្គដើម្បីដោះស្រាយអំឡុងពេលនៃការសាងសង់ផ្លូវជាតិលេខ10នេះសូមជម្រាបថាគម្រោងសាងសង់ផ្លូវជាតិលេខ10នេះគឺមានប្រវែងសរុបចំនួន 198.518 គីឡូម៉ែត្រតភ្ជាប់ពីសំឡូតវាលវែងអូសោមទៅដល់ខេត្តកោះកុងការសាងសង់នេះគឺស្របទៅតាមបទដ្ឋានបច្ចេកទេសកម្រិត3របស់សាធារណរដ្ឋប្រជាមានិតចិនដែលចំណាយថវិកាសរុបក្នុងការសាងសង់ប្រមាណជា188លានដុល្លារសហរដ្ឋអាមេរិកផ្លូវនេះគឺមានតន្ទឹងតួផ្លូវសរុបចំនួន9ម៉ែត្រជាប្រភេទផ្លូវកស៊ូស្រទាប់ DPST មានការសាងសង់ស្ពានចំនួន28កន្លែងប្រវែងប្រមាណជា2924ម៉ែត្រតែក្នុងនោះមានស្ពានខ្ពស់ជាងគេប្រវែងប្រមាណជា75ម៉ែត្របណ្ដោយ580ម៉ែត្រនិងតន្ទឹង10ម៉ែត្រព្រមទាំងមានបំពាក់ផ្លាកចរាចរណ៍គំនូសចរាចរណ៍បង្គោលគីឡូម៉ែត្រនិងបង្គោលសុវត្ថិភាពហើយគិតត្រឹមចុងឆ្នាំ2021គឺសម្រាប់វឌ្ឍនភាពនៃការសាងសង់ជារួមប្រមាណជា 54.89% ហើយគម្រោងផ្លូវជាតិលេខ10នេះត្រូវបានរាជរដ្ឋាភិបាលនិងមហាជនរំពឹងទុកយ៉ាងមុតមាំថាអាចនឹងផ្ដល់នូវផលវិជ្ជមានជាច្រើនដល់វិស័យសេដ្ឋកិច្ចពាណិជ្ជកម្មនិងទេសចរដល់អ្នកដែលរស់នៅតាមតំបន់នេះជាពិសេសផ្លូវនេះគឺលាតសន្ធឹងកាត់តាមតំបន់សំឡូតបាត់ដំបងពោធិ៍សាត់រហូតទៅដល់ខេត្តកោះកុងតែម្ដងជាមួយគ្នានោះផងដែរផ្លូវជាតិលេខ55ដែលតភ្ជាប់ពីផ្លូវជាតិលេខ5ឆ្ពោះមកកាន់ខេត្តត្រាប្រទេសថៃក៏ត្រូវបានសម្ពោធដាក់ឲ្យប្រើប្រាស់ជាផ្លូវការផងដែរកាលពីអំឡុងខែមីនាឆ្នាំ2020កន្លងទៅដូច្នេះផ្លូវទាំងពីរខ្សែនេះនឹងជួយសម្រួលដល់ការតភ្ជាប់ទំនាក់ទំនងគមនាគមន៍ការធ្វើសមាហរណកម្មផ្ទៃក្នុងប្រទេសជាមួយនឹងប្រទេសជិតខាងផងដែរហើយគម្រោងនៃការសាងសង់បញ្ចប់ផ្លូវជាតិលេខ10នេះគ្រោងនឹងបញ្ចប់នៅក្នុងចុងឆ្នាំ2023ខាងមុខ